អ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងថាទឹកជំនន់ធ្វើឲ្យរងផលប៉ះពាល់ដំណាំស្រូវជាង120,000ហិកតាកញ្ញាអឹមរចនាអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានប្រាប់ឲ្យដឹងនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2024នេះថារហូតមកទល់ពេលនេះគ្រោះទឹកជំនន់បានបង្កផលប៉ះពាល់ដល់ដំណាំនៅក្នុងខេត្តចំនួន7រួមមានខេត្តក្រចេះស្ទឹងត្រែងមណ្ឌលគិរីត្បូងឃ្មុំកំពង់ចាមកំពង់ធំនិងខេត្តសៀមរាបដែលប៉ះពាល់ដល់ដំណាំស្រូវប្រមាណ120,000ហិកតាក្នុងនោះផលប៉ះពាល់ដំណាំស្រូវមានចំនួន12,008ហិកតាដំណាំស្បៀងរួមផ្សំចំនួន449ហិកតានិងដំណាំទ្រទ្រង់សេដ្ឋកិច្ចចំនួន822ហិកតាទឹកចំនួនកំពុងលិចលង់នៅតាមបណ្ដាខេត្តមួយចំនួនរបស់កម្ពុជានៅរយៈពេលប៉ុន្មានថ្ងៃកន្លងមកនេះធ្វើឲ្យដំណាំកសិកម្មផ្សេងៗរងផលប៉ះពាល់និងខ្លះទៀតរងការខូចខាតជាពិសេសដំណាំស្រូវក្រៅពីធ្វើឲ្យដំណាំកសិកម្មខូចខាតទឹកចំនួនក៏បានធ្វើឲ្យប៉ះពាល់ទៅដល់ប្រជាពលរដ្ឋជាច្រើនគ្រួសារនិងសម្លាប់មនុស្សព្រមទាំងធ្វើឲ្យខូចខាតទ្រព្យសម្បត្តិផ្សេងៗរួមទាំងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ជាដើមសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2024បានដាក់បទបញ្ជាឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់និងកងកម្លាំងប្រដាប់អាវុធត្រៀមខ្លួនជួយសង្គ្រោះពលរដ្ឋដែលរងគ្រោះដោយគ្រោះទឹកជំនន់ប្រមុខរាជរដ្ឋាភិបាលបានអះអាងថាដោយសារតែឥទ្ធិពលព្យុះបានធ្វើឲ្យមានភ្លៀងធ្លាក់ច្រើនជាបន្តបន្ទាប់បង្កឲ្យលិចលង់លើបណ្ដាប្រទេសជិតខាងកម្ពុជាអាជ្ញាធរពាក់ព័ន្ធរបស់កម្ពុជាត្រូវបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់និងដោះស្រាយឲ្យទាន់ពេលវេលាជាពិសេសការជួយសង្គ្រោះអាយុជីវិតនិងទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia